mở rồi cơ ba lại nó nè chết đỏ rồi đấy bốn tiền hơi nè tha mạch nưng chạy lưới bị em khe ai da chạy lưới bị em khe đôi tạc nhiên nưng mấy con mà đăng thả ao chạy lưới bắn tràn trên môn trắng nè ổn đăng tí dương ai chạy lưới bị em khe ban rồi hốt tạc đọt bia rồi liền rìa lại nó từ tam làm rừng cáp xỉnh xỉnh hai bị xe chạy mít từ tiết à bà sân chỉ dương chạy lưới bị em khe lưng bị đọc liền rìa đón mà khay liền rìa mình miên cầm rái xe bà lời trai mạnh mong nhóm trăng chạy lưới tên cô dân đặc sáng nơi bê bà một phát khả mục nè ở cô lộ bóng hai để bàn phép trái các chạy lưới tràn mẹn thế cứ sở thang micro hệ ranh và thổ AMKPLC miên bà đọt bà cầm chạy khná tội rồi hốt đọt khná thông đại miên tức bà cầm chạy rồi hốt đọt bia rồi liền riêng đảm bây dục thực bà khả nông cô bầm nông xem xênh tam bầm rơi ca chia bì xe bà chạy lưới bì AMK lưới bì đọc liền riêng rồi hốt đọt mà phây liền riêng mình miên cầm rai xe ba lời chấp bì thay ni rồi hốt đọt ngay tì xam xa mùi khai mẹ kà ra chân nằm bì bòn nọp rằm bây ai nọ đàm bây tựa bàn phạ cầm chạy đẹp tuôn phụ tòn một cán bốc kì lạc kà ra lại AMK đã nơi chết nếp bầm phật tam rì dạ tu rồi sạp lệ xôn mà phây bây mà phây bì xôn bì xôn bì rư mù bòn phạm bây rồi bì rồi bì rồi AMK xe ba hê ranh bà thộ nơi chết lốp nếp bầm phật មានលុយគ្រប់សម្រាប់ពេញម៉ូតូថ្មីមែនទេឈុតខ្វល់ទៀតទៅឥឡូវនេះលោកអ្នកអាចទទួលបានកម្ចីមួយរយភាគរយពីAMKដោយមិនចាំបាច់មានប្រាក់កក់ក្នុងការទិញម៉ូតូថ្មីយកមកប្រើប្រាស់នោះឡើយមិនតែប៉ុណ្ណោះរាល់ការស្នើសុំប្រាក់កម្ចីទិញម៉ូតូនិងទទួលបានមួកសុវត្ថិភាពយ៉ាងស្រស់ស្អាតជាមួយនឹងអត្ថប្រយោជន៍ជាច្រើនទៀតដែលនឹកស្មាននឹងដល់ដើម្បីទទួលបានកម្ចីនេះលោកអ្នកអាចស្នើសុំផ្ទាល់ទៅកាន់បុគ្គលិកការិ
200 AMK សេវាហិរញ្ញវត្ថុនៅចិត្តលោកអ្នកបំផុតកម្មវិធីនៅចិត្តបងកាយអូនឯងគុំខ្លាចិត្តអីបងនៅក្បែរអូនរាល់ឧបត្ថម្ភដោយគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុ AMK PLC រួមយោបល់ផ្ដល់ជាពាក្យពេចន៍ប្រឹក្សាឲ្យតែត្រូវការរូបបងណានៅចិត្តបងកាយចាប់ពីរាជធានីភ្នំពេញនាងខ្ញុំសកុនធីសូមគោរពនឹងជម្រាបសួរព្រមអ្នកស្ដាប់វិទ្យុស្ត្រី FM 102ទាំងអស់ហើយជម្រាបសួរព្រមអ្នកស្ដាប់ដែលស្ដាប់ការផ្សាយបន្តចានៅឯក្រុងស្វាយរៀងខេត្តស្វាយរៀងនៅខាងក្រុងកំពង់ចាមខេត្តកំពង់ចាមនៅក្រុងស្ទឹងសែនខេត្តកំពង់ធំនៅក្រុងបាត់ដំបងខេត្តបាត់ដំបងនិងនៅឯក្រុងក្រចេះខេត្តក្រចេះចាហើយក៏សូមជម្រាបសួរព្រមអ្នកស្ដាប់ដែលស្ដាប់តាមអ៊ីនធឺណិតចាដែលចូលទៅកាន់គេហទំព័ររបស់មណ្ឌលព័ត៌មានស្ត្រីកម្ពុជាចាដែលមានអាសយដ្ឋាន www.wmc.org.ka ចាហើយក៏សូមជម្រាបសួរព្រមអ្នកស្ដាប់ដែលស្ដាប់និងទស្សនាតាម Facebook របស់វិទ្យុស្ត្រី FM 102ផងដែរចាកម្មវិធីនៅចិត្តបង្កាយថ្ងៃនេះគឺយើងបានវិលមកជួបប្រិមិត្តជាថ្មីទៀតដែលកម្មវិធីយើងបានទទួលការឧបត្ថម្ភពីគ្រឹះស្ថានមីក្រូរ៉ាញ់វត្ថុ AMK PLC ចាសម្រាប់ការជួបគ្នានៅល្ងាចនេះគឺយើងបានលើកយកប្រធានបទមួយមកធ្វើការជជែកស្ដីអំពីបំណុលល្អនិងបំណុលអាក្រក់ចាដូចម្ដេចដែលហៅថាបំណុលល្អហើយដូចម្ដេចហៅថាបំណុលអាក្រក់ចាដើម្បីឲ្យបំណុលរបស់យើងคล้ายទៅជាបំណុលល្អថាតើយើងជាអ្នកខ្ចីគេនឹងត្រូវធ្វើដូចម្ដេចខ្លះចាប្រិមិត្តប្រសិនបើលោកអ្នកមានចម្ងល់ជុំវិញប្រធានបទយើងដែលលើកយកមកជជែកនៅថ្ងៃនេះចាសូមអញ្ជើញចូលរួមមកកាន់កម្មវិធីរបស់យើងតាមប្រព័ន្ធទូរស័ព្ទលេខ012 999 014 015 222 102ហើយនិង097 85 85 102កម្មវិធីនៃចិត្តបង្កើយទូរស័ព្ទចូលរួមលេខ012 999 014 015 222 102និង097 85 85 102សូមសម្រាប់ថ្ងៃនេះដើម្បីអនាគតថ្ងៃស្អែកចារឬក៏ប្រិមិត្តអាចចូលរួមតាម Facebook របស់វិទ្យុស្ត្រី FM 102ក៏បានហើយថ្ងៃនេះយើងមានវាគ្មិនកិត្តិយសមួយរូបចូលរួមចាសម្រាប់លោកអ្នកដែលទស្សនាតាម Facebook របស់វិទ្យុស្ត្រី FM 102ចាសលោកអ្នកបានឃើញវត្តមានវាគ្មិនយើងស្ថិតនៅក្នុងបន្ទប់ផ្សាយឥឡូវនេះខ្ញុំសូមជម្រាបសួរលោកចាសចាសសូមជួយជម្រាបឈ្មោះផងលោកចាសបាទខ្ញុំបាទខំពិសិដ្ឋហើយខ្ញុំគឺជាស្ថាបនិករបស់ PM Leadership ហើយនៅពេលបច្ចុប្បន្នខ្ញុំបានចូលរួមនៅក្នុងការស
សរសេរសៀវភៅចំនួន2ក្បាលដែលកំពុងតែមានការពេញនិយមនៅលើ amazon.com អូចាអរគុណច្រើនចំពោះវត្តមានវាគ្មិនកិត្តិយសរបស់យើងចាគឺលោកខំពិសិដ្ឋដែលជាស្ថាបនិក PM Leadership ចាមិនដឹងថាបបភេជាខ្មែរថាម៉េចទៅបាទទីគឺឈ្មោះខ្ញុំពិសិដ្ឋអែមឈ្មោះភរិយារបស់ខ្ញុំម៉ាឡៃចឹង Leadership គឺជាភាពជាអ្នកដឹកនាំអូចាអង្គភាពរបស់យើងផ្ដោតទៅលើការបដិវត្តភាពជាអ្នកដឹកនាំសក្តានុពលនឹងចំណេះដឹងផ្នែករ៉ៃវត្ថុចាអរគុណច្រើនអញ្ចឹងប្រិមិត្តបានជ្រាបឲ្យថាអសកាត់ភីហ្នឹងគឺលោកពិសិដ្ឋឈ្មោះរបស់លោកហើយអឹមហ្នឹងគឺភរិយារបស់លោកឈ្មោះថាម៉ាឡៃចំណែក leadership មានន័យថាភាពជាអ្នកដឹកនាំចាអញ្ចឹងថាតើថ្ងៃនេះប្រធានបទរបស់យើងនិយាយអំពីបំណុលល្អនិងបំណុលអាក្រក់ហ្នឹងវាមានន័យយ៉ាងម៉េចទៅហើយប្រិមិត្តធ្លាប់សម្រាប់ជាពិសេសសម្រាប់ប្រិមិត្តយើងដែលធ្វើអាជីវកម្មតែងតែត្រូវការថវិកាចាដើម្បីដំណើរការអាជីវកម្មធម្មតាបើសិនជាអាជីវកម្មរបស់យើងនឹងបានដើរទៅដល់រលូនហើយនឹងគឺចាំបាច់ត្រូវតាខ្ចីគេយកមកចាខ្ចីគេនឹងអាចខ្ចីពីធនាគារខ្ចីពីគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុអីផ្សេងផ្សេងអញ្ចឹងថាតើបំណុលល្អនឹងយ៉ាងម៉េចទៅបំណុលអាក្រក់នឹងយ៉ាងម៉េចទៅអញ្ចឹងហើយធ្វើយ៉ាងម៉េចដើម្បីឲ្យបំណុលល្អបំណុលរបស់យើងដែលជាពាក់នឹងคล้ายទៅជាបំណុលល្អហើយនឹងធ្វើឲ្យអាជីវកម្មរបស់យើងនឹងមានភាពរុងរឿងរីកចម្រើនទៅមុខចាអញ្ចឹងបើមានចម្ងល់ពីបញ្ហាអស់នឹងអាចសាកសួរមកអ្នកជំនាញរបស់យើងគឺលោកខំពិសិដ្ឋដែលចូលរួមជាវាគ្មិននៅក្នុងថ្ងៃនេះចាប្រព័ន្ធទូរស័ព្ទរបស់យើងគឺ012 999 014 015 202ហើយនឹង0978585102ឬក៏លោកអ្នកមានមតិយោបល់ឬក៏សំណួរតាម Facebook របស់វិទ្យុស្ត្រី FM 102ចា៎ឥឡូវនេះនាងខ្ញុំសូមជម្រាបសួរទៅលោកពិសិដ្ឋមួយសំណួរថាដូចម្ដេចទៅហៅថាបំណុលចា៎បាទអរគុណច្រើនពាក្យថាបំណុលន័យត្រង់មានន័យថាប្រាក់កម្ចីដែលយើងខ្ចីមករួចហើយយើងត្រូវសងត្រឡប់ទៅវិញចា៎មានទាំងការមានទាំងដើមនៅក្នុងថេរវេលាមួយជាក់លាក់បាទនេះអ្វីមួយដែលបងប្អូនយើងតែងតែយល់នៅក្នុងអត្តន័យមួយងាយស្រួលបំផុតបាទន័យត្រង់ចា៎តែមួយទៀតពាក្យថាបំណុលគឺរបស់ទាំងឡាយណាដែលយើងជាម្ចាស់កម្មសិទ្ធិប៉ុន្តែអ្វីដែលផ្លែកនោះយើងត្រូវបង់ថ្លៃទៅឲ្យអ្នកដទៃចា៎ឧទាហរណ៍ដូចជាពេលខ្លះយើងទិញឡានចា៎នៅពេលដែលយើងទិញឡានបើសិនជាឡានរបស់យើងត្រូវជួសជុលយើងត្រូវធ្វើច្រើនហើយធៀបជាមួយនឹងអត្ថប្រយោជន៍ដែលយើងប្រើប្រាស់ជាមួយនឹងចំណាយដែលយើងចាយវាយការចាយវាយច្រើនជាងមនុស្សឡានរបស់យើងគឺជាបំណុលរបស់យើងចា៎បាទឧទាហរណ៍ដូចជាពេលខ្លះដីរបស់យើងនៅពេលដែលយើងទិញហើយអត់ទាន់មានប្រាក់ចំណូលនៅពេលដែលយើងបង់ថ្លៃរំលោះរៀងរាល់ខែមានន័យថាដីរបស់យើងនៅក្នុងធរៈវេលានឹងគឺជាបំណុលរបស់យើងបាទអូចាចាឬក៏ពេលខ្លះទំលាប់អាក្រក់របស់យើងដែលចាយវាយអត់បានដឹងខ្ទង់ច្បាស់លាស់ចាយើងក៏ជាបំណុលរបស់យើងដែរពេលខ្លះទំលាប់នៅក្នុងការគេងយូរអត់បានហាត់ប្រាណនៅពេលដែលយើងឈឺយើងត្រូវចាយលុយនៅពេលហ្នឹងយើងខ្លួនឯងទំលាប់ខ្លួនរបស់យើងគឺជាបំណុលរបស់យើងបាទអញ្ចឹងពាក្យថាបំណុលមានអត្ថន័យទូលំទូលាយតែអ្វីមួយដែលបងប្អូនយើងងាយស្រួលយល់គឺបំណុលគឺជាប្រាក់កម្ចីដែលយើងខ្ចីគេមកឬក៏ទ្រព្យអ្វីមួយដែលយើងខ្ចីគេមកឬក៏យើងធ្វើជាម្ចាស់កម្មសិទ្ធិរហូតយើងត្រូវចំណាយត្រឡប់ទៅវិញចាចានោះគឺជាបំណុលចាអញ្ចឹងប្រិមិត្តបានយល់ហើយអំពីយើងថានិយមន័យចាស់ថាបំណុលនឹងមានន័យថាម៉េចចាមួយសំណួរទៀតជំរាបសួរទៅលោកពិសិដ្ឋតេតងថាប្រធានបទយើងលើកថាបំណុលល្អហើយនិងបំណុលអាក្រក់ថាតើបំណុលល្អនឹងអ្វីទៅចាហើយបំណុលអាក្រក់នឹងអ្វីទៅហើយសូមលោកជួយលើកជាឧទាហរណ៍បន្តិចផងចាបាទមានភាពខុសប្លែកគ្នារវាងបំណុលល្អនិងបំណុលមិនល្អចាបំណុលមិនល្អឬក៏យើងហៅថាបំណុលអាក្រក់គឺជាបំណុលដែលយើងខ្ចីមករួចហើយយើងទិញបំណុលឬក៏ប្រាក់កម្ចីទិញបំណុលចាឧទាហរណ៍ដូចជាពេលខ្លះនៅពេលដែលយើងខ្ចីមកហើយយើងទិញរបស់ដែលមិនបង្កើតឲ្យខ្លះទៅជាប្រាក់ចំណូលយើងចាត់ទុកថាជាកម្ចីឬក៏បំណុលមិនល្អចាឧទាហរណ៍ដូចជាពេលខ្លះយើងទិញផ្ទះលើសពីតម្រូវការរបស់យើងឬក៏យើងទិញមករួចហើយយើងអត់មានអ្នកជួលបានក្នុងកំឡុងពេលហ្នឹងបំណុលរបស់យើងគឺជាបំណុលមិនល្អបំណុលដែលយើងទិញយើងយកមករួចហើយយើងចាយវាយទៅតាមសេចក្តីត្រូវការរបស់យើងប្រចាំថ្ងៃចា៎រួចហើយយើងមិនទទួលបាននៅប្រាក់ចំណូលវិញយើងហៅថាបំណុលមិនល្អមិនល្អចា៎ឬក៏ពេលខ្លះយើងទិញសម្ភារៈប្រើប្រាស់ម៉ូតូឡាន
ដែលរបស់ទាំងអស់ហ្នឹងអត់ស្អើមានប្រយោជន៍សម្រាប់យើងបាទថាជួនកាលយើងមានម៉ូតូមួយហើយយើងមានឡានមួយហើយតែដោយសារឃើញម៉ូតថ្មីយើងទិញរួចហើយយើងមិនបានទុកដាក់លុយកាក់របស់យើងដើម្បីធ្វើវិនិយោគទៅលើក្រុមហ៊ុនអាជីវកម្មឬក៏ផ្ទះសម្បែងអាចារ្យអ្នកទ្រព្យដើម្បីបង្កើតជាលំហសាច់ប្រាក់អានឹងចាត់ទុកថាជាការធ្វើការមានបំណុលមិនល្អបំណុលល្អគឺជាបំណុលទិញទ្រព្យបាទនៅពេលហ្នឹងខ្ញុំសូមពន្យល់ពាក្យថាទ្រព្យ
prạ chùm nô lợi dương. Đã phê bầm nô là bọt tiền lai nà đại dương thôi chìa mạng chạc cảm sân viết rồi hay. Vì tiên lôi chanh phía bà của dương riêng rõ khai. Hắn nên chìa bầm nô. Chẳng dùng đây ní cứ dùng đây tựa tông cho môi nâng financial education, financial intelligence và nhà nhiên phá lại hành thổ. Chẳng đợi phê đại dương chọn đăng một phía thả bầm nô là ổ. Bầm nô là ổ cứ chìa bầm nô là dương tinh trọp. Và ủ thơ hò đôi chìa sau khi nhóm bà nè đợi phê đại khi nhóm phơ cao bằng hạt bằng hán còn rô nợ ở khách một đô gà ri. Còn bạc bàn clean định mũi. Rồi hai đợi phê đại còn dương lòng phía thả bầm nô là ổ nâng bầm nô mình là ổ. Còn bàn chơi lối rồi hai còn tự bà clean mùi tiệt. Rồi hãy gọt xạ cài mùi mật phẹt bỏ cốt nằm bấy chúi thua cài nằm clean nạch bỏ cốt. Chẳng nơi khả nạn bê bà chạy bón gọt mơ clean nạch bỏ cốt mùi. Rồi hãy clean nạch mùi tiết tự bà thơm mấy nông lòng bê bà chạy bôn khai pram khai ní gọt mẹ ràm thà gọt chạp ràm dôl bịa thà bòm non là ố bịa thà sất nơi khả nông nấy ăn vọt. Xâm rạp nhóm cứ dôl dôl đòi bà bè đông tự dôl mình nên dôl chẳng được phê nâng cư gọt tổ tổ bà này prạch dùm nô chênh bì cà đại gọt xây lôi bì microfinance bà nhầm mân chênh chú bà gọt gọt xây rồi hay gọt chạp đàm cổng hồn chi vô cam bà gọt gọt dâu mật phẹ bà gọt tới thơ ca nâng cổng hồn chi vô cam bà gọt xin nâng bà gọt và gọt tổ tổ bà này prạch dùm nô anh ấy kì chạp tộc tha chía bông nô là o bông nô là o mùi tiết ưu tổ hò đôi chị làn làn ai chia trop ai chia bông nô là bò dừng miên bông pro hôm nay đại gọt châu nâng cam thi bà nhầm được phê đại nhưng mà như ông pi trop hay là bầm nồi còn tập tôi vẫn còn chấp ra bị cha na khơi thà ó tạm bớt lan bọc nhưng mà rồi ngay khi ông tốc chào hay đời sau plus test nhưng chỉ một tàu chẳng còn còn miền gầm nứt giờ lan bọc cốt tự đã chùa hay không mà khai cọt bàn pa chỉ buồn rồi là chẳng nửa pe đang lan bọc cốt cứ chia trop bọc cốt và chẳng nội dung đây đã nghe vô bầm phật pe thà bầm nồi là ó cứ chia bầm nồi đại dương giờ tự tình trop hay trò bỏ dưỡng bằng cách ở khai từ chía prạ chùm nâu lùm hô sạch prạ và riêng rò khai và bà sân chỉ dương chơi lôi mà băng rùm luộc te rồi ta nâng mình miền nẹ chua tục cháo bà bòm nâu nâng mình chỉ bòm nâu là ồ thế cứ chỉ bòm nâu mình là ồ bà hay khi em chua bòm bà ôn dương môi chùm nôn đại quạt chua bà nhà hà nâng đời xa quạt quạt phơ hô phi xa mạng tập hiệp bà quạt xa mạng tập hiệp bà quạt bà hai chỉ bàn quạt ai phơ bàn mập té mà là vến tại đời xa quạt mơ khơi nhỏ ภายในไงคราวที่แต่ยมลางทลายจังกอดเกิดทางขนมอยากเปย์ผมมวยคายแต่ดับปีคายกอดไอ้หลวดเฉินแต่โดยไล่กอดหลวดเฉินจังกอดบองดอมหน้ากามุ้ยเนี่ยคลากอดเมียนปีหรือเวนใบหรือเวนหรือกอดปรามหรือเวนดอมหน้ากามุ้ยกอดจับปนามตุบตัวหลอดเฉยจังเดือบเปย์นั่งสำหรับบองโอนได้ทลอมเมียนบาร์บิซาวน์จังหรือกอดกุมพงเมียนบาร์บิซาวน์จังบองโอนยูลท่านี่คือเชี่ยบอมนอนมันรอจังดับใบยืนสวายยูลต่างออกนี้ยังกูกรอบใบทเวกาวิเพียมนึงทเวกาวินิโยกในเปย์ได้ยังวินิโยกแต่การระบอไอ้มวยได้ยังอัดดังเฮยระบอนั่งทเวอายังอ้อจมโนลเรียงรอแค่เมื่อในทายยังกระปงตะเลยระบายอัดเข้าปีกาโจคาสิโนประมาณนี้จ้าออกกันจานจังไปหมดยังบานเฉลี่ยหายตามระยะกาปนยุลปีเวียขมินระบอยังจ้าแต่เลออัตนัยในมมโนละอ่อนมมโนละกระดาวยังเมียนจวบจีอุติหอจมเดียบจุนไปหมดเนี่ยสดาพองได้จ้าสำหรับไปหมดยังแต่เมียนมาเตยุบบอลหรือก่อสมนู้จ้าส่งมันเชิญจับดามตุรสับโจรวมมาการการวิธีระบอยังจ้าเลยตุรสับยังคือโซนดับปีปรำบุรีกายสับประบุญโซนดับบุญโซนดับพรำปีรอยมาภายปีมรอยปีหนึ่งโซนกายสับประปีแปดสับประแปดสับประมวยรอยปีจำแนกดังพระเฮรันวัตโธนั่งจำเรียบจูนลงเนะขนมก้ามวิธีเนื้อเช็ดมังกรตุลสับโจรวมเล็กโซนดับปีพรำบุญรอยกายสับประบุญโซนดับบุญโซนดับพรำปีรอยมาภายปีมรอยปีหนึ่งโซนกายสับประปีแปดสับประแปดสับประมวยรอยปีAMK มีผลิตภัณฑ์และเสวนากรรมจีจราญของปุ้งปอลจูนอาเทศจนโดยจีเสวนาประกำใจประสันสมเตประเสวนาตูตวิกายบัตเท
ធានារ៉ាប់រងខ្នាតតូចធនាគារចល័តសេវាបើកប្រាក់បៀវត្សម៉ាស៊ីនដកនិងដាក់ប្រាក់ដោយស្វ័យប្រវត្តិបើសិនជាមានមតិយោបល់ឬក៏សំណួរសូមអញ្ជើញទូរស័ព្ទចូលរួមចាលេខ012 999 014 015 222 102ហើយនិង0978585102ចាឬក៏អាចចូលរួមតាម Facebook របស់វិទ្យុស្ត្រី FM 102ដែលថ្ងៃនេះយើងធ្វើការជជែកទៅលើប្រធានបទមួយគឺបំណុលល្អនិងបំណុលអាក្រក់ចាឥឡូវនេះសូមជួបប្រិមិត្តដំបងខាងប្រព័ន្ធ015ជំរាបសួរអាឡូជំរាបសួរចាជំរាបសួរអ្នកបងចាស្រីណាសុខសប្បាយទេចាសុខសប្បាយអរគុណអ្នកបងចាដូចរៀងខ្សោយណែសំឡេងនៅឆ្ងាយទេចឹងនៅឆ្ងាយហ៎ចាអរគុណស្រីណាសូមអញ្ជើញប្អូនមានសំណួរដែរចាអរគុណអ្នកបងហើយសូមជំរាបសួរពីមិនផងដែរចាបាទជំរាបសួរចាបន្ទាប់ពីបានស្ដាប់ការបកស្រាយខ្ញុំយល់បានខ្លះដែររឿងបំណុលល្អនិងបំណុលអាក្រក់អញ្ចឹងចាស់បំណុលមិនល្អគឺបំណុលអាក្រក់នឹងឯងបើប៉ុន្តែទៅតាមចាស់ខ្ញុំវិញទៅតាមនៃពុទ្ធសាសនាវិញមូលហេតុនៃការបំណុលហ្នឹងគឺវាមានចំណងចំណងបើយើងគិតតាមពុទ្ធសាសនាគឺមានកិលេសនេះយើងមិនថាមានកិលេសហ្នឹងឯងដែលថាចំណងហ្នឹងឯងធ្វើឲ្យវាន់កោដោយសារបំណុលចាចាហើយមានន័យថាដោយសារតែអាចំណងនឹងតម្រូវការធ្វើឲ្យមនុស្សមានបំណុលតើតាមលក្ខណៈបែបសេដ្ឋកិច្ចវិញគេនិយាយថាគឺជាការខ្ចីបលឬក៏ខ្ចីបលគ្នាដើម្បីយកទៅធ្វើអ្វីមួយចា៎អញ្ចឹងខ្ញុំចង់ជំរាបសួរលោកថ្ងៃនេះ3សំណួរសំណួរទី1ចង់ជំរាបសួរថាចេះថាតើយើងគួរជៀសពីបំណុលតាមរបៀបណាដែរចា៎សំណួរទី1សំណួរទី2តើការបង្កើតបំណុលហ្នឹងមានត្រូវតែមានតែសន្យាដែរឬទេបង្កើតបំណុលហ៎ចាការដែលធ្វើឲ្យមានខ្ចីបុលគ្នាហ្នឹងគួរបង្កើតឲ្យមានកិច្ចសន្យាដែរឬទេហើយបើសិនជាមានកិច្ចសន្យាមែនតើកិច្ចសន្យាហ្នឹងត្រូវធ្វើទៅរបៀបណាតាមលក្ខខណ្ឌដូចម្ដេចខ្លះចាក្នុងការខ្ចីហ្នឹងឲ្យអ្នកណាខ្លះគឺគេទៅរឿងខ្ចីពួកអីមនុស្សពីរអ្នកខ្ចីគ្នាស្ងាត់ស្ងាត់អាពេលខ្ចីលុយឲ្យខ្ញុំដាក់គ្នាទេចាហើយអាពេលសងគឺអាចឈ្មោះនៅពេលនឹងឯងអញ្ចឹងដើម្បីជៀសវាងរឿងហ្នឹងខ្ញុំចង់ជំរាបទូលលោកឲ្យបកស្រាយច្បាស់ដោយសារលោកជាអ្នកជំនាញផ្នែកមីក្រូហ្នឹងចង់ថាត្រូវមានកិច្ចសន្យាពីបិចដើម្បីឲ្យសងទៅមើលមុខគ្នាមើលមាត់គ្នាហើយរាប់អានគ្នាតទៅទៀតបានចាចាហើយជំនួសមួយទៀតថាចុះបើសិនជាបំណុលតើយើងនឹងធ្វើម៉េចឲ្យយកបំណុលដែលយើងទៅហ្នឹងប្រើទៅហើយវិលមកតងអ្នកច្បាក់ហ្នឹងវិញដល់បានត្រឹមត្រូវវិញណាគុំរបៀបថាអញ្ចេះខ្ញុំនឹងរយៈតាមព័ត៌មានមានច្រើនហើយគឺមនុស្សជាច្រើនអ្នកដែរបានឆ្លាប់ដោយសារបំណុលដោយសារថាខ្វះវិធីសងទេមានកំណត់ផ្លៃទៅលុបទឹកទៀនជួយយាលាក់នឹងឡាក់ចាហ្នឹងដោយសារបំណុលគាត់ទេច្រើនពេកទៅហើយអត់មានលទ្ធភាពសងទេក៏មានកំណត់ផ្លៃទៅសម្រាប់ខ្លួនហើយវិធីនេះជាវិធីជំរឿតោះអរិយរបស់មនុស្សឬក៏គួរយ៉ាងណាតែបើតាមខ្ញុំវិញរស់នៅជាមនុស្សគឺត្រូវមានដំណោះស្រាយពួកក្តីសង្ឃឹមនៅមានចឹងអាចមានដំណោះស្រាយរបៀបច្រើនទៀតมันអាចយកទៅក្តីឆ្លាប់មកដោះស្រាយរួមអំណរបានទេព្រោះធ្វើអញ្ចឹងហាក់ដូចជាយើងបង្កើតមកសម្រាប់តែជាអំណរគេហើយសម្រាប់ខ្លួនឯងអញ្ចឹងតែបើថាយើងមនុស្សដែលគេមានកំណត់ចិត្តចង់និយាយថាបំណុលតាមណាយើងអត់មានលទ្ធភាពតងទេទៀតបីដូចជាជើងយើងហ្នឹងស្ទន់ទៅផងក្នុងផុកទៅហើយអញ្ចឹងផុកហ្នឹងបើយើងដឹងខ្លួនស្ទន់ថាស្ទន់ដល់លិចបាត់ជើងដល់កគុំចាប់ដល់កឬលែងរួចអាហ្នឹងគឺមានតែវិធីរោគអ្នកជំនាញជួយដោះស្រាយបញ្ហារឿងនឹងឯងអញ្ចឹងក្រៅពីទៅខ្ញុំចង់និយាយឲ្យច្បាស់ថាអត់មានអីច្រើនក្រៅពីអាដំណើរការហើយនឹងអាចំណងហ្នឹងទេដែលធ្វើឲ្យមនុស្សស្ទន់កទៅក្នុងបំណុលឯងចាអរគុណជំរាបសួរអរគុណស្រីណាចាជំរាបលាបងអូន
ចាមាន3សំណួរចាប្រិមិត្តដតីទៀតបើសិនជាមានមតិយោបល់ឬក៏សំណួរអាចទូរស័ព្ទចូលរួមមកកាន់កម្មវិធីរបស់យើងចាលេខទូរស័ព្ទយើងគឺ012 999 014 015 222 102និង0978585102ចាសូមទទួលជួបប្រិមិត្តយើងមួយរូបទៀតសិនមុននឹងផ្ដល់សំណួររបស់ស្រីណាទៅវាគ្មិនយើងចាសូមជួបប្រិមិត្តខាងប្រព័ន្ធ015ជំរាបសួរអាឡូចាចាសូមមានប្រសាឲ្យលឺបន្តិចចាខ្ញុំចង់សួរញ៉ែមានកូនមកដល់មួយចាវាខ្ចីហើយវាអត់សងឥឡូវវាទៅបាត់បាទចាទៅបាត់ទៅណាគ្រប់គ្រាន់មានបាទមានសាក់សៃគ្រប់គ្រាន់មានបណ្ដឹងឥឡូវខ្ញុំដាក់បណ្ដឹងហើយចាបាទប៉ុន្តែប៉ុណ្្នឹងអត់ស្គាល់ឃើញហើយរយៈពេលមួយឆ្នាំហើយដាក់បណ្ដឹងទៅខាងណាទៅខាងកំពង់ចាមទៅតុលាការឬក៏ទៅខាងនគរបាលចាតុលាការតុលាការចាបាទវាខ្ចីច្រើនណាប៉ុន្តែលុយហ្នឹងជាលុយរួមរបស់អង្គភាពមួយអញ្ចឹងណាចាបាទឥឡូវវាលុយហ្នឹងហត់ទៅបាត់ទៅបាទថ្ងៃទូរស័ព្ទតែចូលប៉ុន្តែស្ទេមិនលើកចាបាទអត់លើកទូរស័ព្ទណាចាសុំទោសលោកអញ្ជើញពីខាងណាមកវិញទូរស័ព្ទពីខាងណាខ្ញុំចេញពីភ្នំពេញទៅភ្នំពេញឈ្មោះអីដែរចាឈ្មោះលក្ខលោកលក្ខចាបាទបាទអរគុណហើយលោកមានសំណួរថាម៉េចចាខ្ញុំចង់សួរញ៉ែខ្ញុំចង់សួរថាបណ្ដឹងយើងដាក់ទៅតុលាការហើយនៅពេលដែលយើងជួបកូនបំណុលហ្នឹងយើងអាចចាប់ឬមួយក៏យ៉ាងម៉េចបានដែរចាគួរមាននីតិវិធីយ៉ាងម៉េចណាបើសិនជាជួបកូនបំណុលហ្នឹងយ៉ាងម៉េចបាទចាប៉ុន្តែតឡាការអត់ទាន់មានកោះហៅខាងលោកទៅបំភ្លឺអីទេអញ្ចឹងណាអឺដល់តឡាការសាមុនហៅម្ដងប៉ុន្តែហៅខាងកូនបំណុលហ្នឹងហៅតែកូនបំណុលហ្នឹងអត់ទៅចាចាអត់ទៅចូលរួមចាចាអញ្ចឹងកន្លែងហ្នឹងចង់សួរថាតឡាការនៅមានវិធានការយ៉ាងម៉េចទៀតព្រោះតឡាការឥឡូវអត់ឃើញហៅវិញបាទតេតងតឡាការប្រហែលជាលោកពិសិដ្ឋមកឆ្លើយតបបានចាអរគុណចាមានសំណួរតែប៉ុណ្្នឹងទេលោកណាចាលោកលក្ខចាចាអរគុណជំរាបលាចាលោកពិសិដ្ឋសូមជួយឆ្លើយតបសំណួររបស់ស្រីណាហើយនឹងលោកលក្ខមិញផងចាបាទអរគុណច្រើនសម្រាប់អ្នកបងស្រីណាដែលបានចោទសួរជាសំណួរជាទូទៅអ្វីដែលគាត់លើកឡើងត្រឹមត្រូវបាទបំណងជាទូទៅកើតចេញអំពីពាក្យថាចំណង់ឬក៏ពេលខ្លះភាពលោភលន់របស់យើងចាឬក៏ពេលខ្លះកើតចេញអំពីការមិនយល់ដឹងចាដែលនៅក្នុងភាសាអង់គ្លេសគេចាត់ទុកជាgratification នៅពេលដែលយើងឃើញរបស់អីមួយល្អយ៉ាងទៅយើងទៅយើងអាចទប់អារម្មណ៍បាន emotion របស់យើងចាអញ្ចឹងយើងមានពីរចំណុចខ្ញុំសូមបកស្រាយតទៅពាក្យថាបំណុលចំណុចទី1ដើម្បីយើងខ្លាចជាអ្នកមានយើងកុំជាពាក់បំណុលគេចានៅដំណាក់កាលដំបូងមនុស្សរបស់យើងអត់មានចំណេះដឹងផ្នែកអរញ្ញវត្ថុខ្ពស់ចាចំណេះដឹងផ្នែកអរញ្ញវត្ថុគឺជាសមត្ថភាពនៅក្នុងការរលុយដោយប្រើលុយឬក៏សមត្ថភាពនៅក្នុងការរលុយដែលមិនចាំបាច់ប្រើលុយចាឬក៏សមត្ថភាពនៅក្នុងការរលុយដោយប្រើប្រាស់កំណត់ឆ្នៃប្រឌិតអញ្ចឹងនៅពេលដែលយើងអត់ដល់កម្រិតមួយដែលយើងមានចំណេះដឹងផ្នែកអរញ្ញវត្ថុដែលយើងហៅថា financial education ឬក៏ financial intelligence ខ្ពស់បានដំណាក់កាលនឹងគឺយើងកុំជាពាក់បំណុលអីចាបាទដំណាក់កាលទី2ដើម្បីយើងខ្លាចជាអ្នកមានយើងត្រូវជាពាក់បំណុលគេហើយការជាពាក់បំណុលនៅពេលនេះគឺមិនមែនចិត្តលោភលន់ទេគឺជាការដោះស្រាយបញ្ហាឧទាហរណ៍នៅពេលដែលបងប្អូនយើងមកពីខេត្តឬក៏អ្នកនៅភ្នំពេញនៅពេលដែលគាត់ការហើយក៏អត់មានផ្ទះនៅអញ្ចឹងយើងធ្វើម៉េចអញ្ចឹងយើងមានសមត្ថភាពអាផ្ទះហ្នឹងយើងដាក់ជួលឲ្យគាត់បាន500ហើយយើងមានលុយមួយចំនួនយើងដាក់យើងទិញផ្ទះហ្នឹងបាទយើងដាក់20 30ឬក៏ 40% រួចហើយយើងចាយពីធនាគារនៅពេលដែលយើងដាក់ជួលឲ្យគាត់បាន500ហើយយើងបង់ឲ្យធនាគារវិញអស់400អញ្ចឹងយើងសល់100ចាអញ្ចឹងអ្នកដែលគាត់អត់ទាន់មានផ្ទះនៅគាត់មកជួលផ្ទះយើងគាត់បានដោះស្រាយបញ្ហារបស់គាត់មួយចាយើងក៏បានដោះស្រាយបញ្ហារបស់យើងមួយគឺយើងទទួលបានប្រាក់ចំណូលខែហើយបំណុលរបស់យើងគឺជាបំណុលល្អដែលយើងមិនចាំបាច់
rồi đời khuôn ai đã bày xóng dương miên đã tới chui rau xong ở dương chà bà nội dung này đã lõ cứ bông non lõ dương cháy miên đã tới xong ở dương chà bà tệ chôn bỏ dương rồi còn nẹ đã chuộc tè ở dương chuộc tè dương ta dương trời chia viên dạng mạch tại tổng bông non bà xanh dương ạc đăng thả ta dương cháy màu bà các bạn dịp rạ chùm nâu tới công cháy chà bà công cháy hay bà sân chị dương ở đằng thà ta dương miền lôi hay dương rau xì ấy mà nên thành ở bên nước dương chậm lại đằng phải đại thổ bò dương cực xào bà nửa tiệp nửa bên đại nè bông ta bông nó trâu miền cạnh sân cạnh sân già bà chị ca bất trâu miền bà trâu miền tu bay lẹ cả nè ai cứ chôn cai của pon là ca rư co pi mà nước mà nè thơm nước mà nè chị tu tới bà bọn phải sao bọn nhóm cứ dương dương phở tụ bay đã nâng tốc chất văn nàng dương dương xê chia lê lạ xòn tích đó hai miên con xạ xây mùi chà bà rưu có pi nè bà đọc bê chân dương miên thiệp cọ khả đài bà chỉ tu tư bong bó nát có thlọp nè nhông có thlọp tụ bay miên xòn giá hát cái thlọp miên bà nhà lâu đó là lâu nè khá có xòn ở toàn rùi ta kê nâng thể xòn đời xa dương miên cạnh xòn giá và sân chì kê mình xóng dương dò nâng tới đọc bay tới đọc xài bà nhà bà chỉ tu tới nhầm lực thực chất cứ miền cạnh sơn già cạnh sơn già bà sơn chỉ chìm nôn tích tốt dương cai của phong là ca bà sơn chỉ miền chìm nôn chán dương miền nẹt chìm nay mà chui dương mũi tiết nẹt bông xua thà ta thôi giống bách ao bồng nol bồng nol bồng nol giờ từ nâng cây son từ lắm mà quên chả hay nẹt đại quạt ở miền là tập hiệp đầm bay son ta thôi mạch bà ta bất cái lại nước nẹt bông bàn chay ruồi hơi bà tụ bây dương chụp bánh hai dạng nào đó cứ dương tới bật châu mục cho môi nâng ca đó xài chà mình tới xâm lập luôn ca xâm lập luôn rồi có mình chọc chì vứt mình men chìa đầm nó xài đó là ồ thì chà hay chúm thlop chụp chúm thlop chụp nẹ đại cột chìa bẹ kê chán hay cột nâu tạ ánh cột mà dễ bạp nhông bà tha chì vứt à vậy đại cột nâng đá cứ bà hai chúm sạch đạp dùl chúm sạch đạp dùl nào vậy đại cột dây chẳng chông mình chọc à vậy đại nhông dây tạ can cột bà bỏng à vậy đại bong trời phơn ở bên ấy cứ bọn to đầm na rô từ mục và nếu bây đại quan rô từ mục rôm cho mùi nâng ca bằng hạt bằng hán cho mùi nâng phải chết ở xa để nhóm bàn bằng hạt bằng hán để cót cót đọc sài bàn nhà bọc cót bán rồi hai cót bàn bạ chùm nâu nếu bây bà chạy bọn hay nếu bây bà chạy bọn nâng cót miên dự tật xa mà chạy nốt đại quan rô lùi bán đó mình chạm bách bà lùi bà bô cứ cót chùi lụ tè nè là tây chùi lụ tè bò rây chẳng nếu bây bà chạy bọn cót bàn bạ chùm nâu hay dự tật bà hành cót ai cót chế ในโครงการตระหนักตระหนกติชนโดยสารเปียธา financial education ทีมุ่ยคือยังเตรียมสมัครเพียบในโครงการเมื่อลุยหรือให้เราลุยดาวมันจำบัดปลากำลังยังปลาลุยปลาลุยบอกการลุยจำได้ดังทีพี่ได้ยังเตรียมใช้คือยังใช้พนักทีมสาดมรอยก้าให้นักการกดกลุ่มโป้คือยังใช้ลุ่ยใช้โดให้จำได้ดังทีพี่คือยังเตรียมใช้แต่โตจูบมวยหนึ่งพนักฉบับบัสนียังอัดใจฉบับยังบอกว่าโดยเอาไว้ได้กอดบานเลือกลางบานไม่ตั้งเนี่ยบองใส่หน้าตั้งโลกและเตะปอนจมูกจมูกดังพลายฉบับให้จมูกดังตีไว้คือเตะโต้มวยกากรุบกรอบมนุกกาเมื่อตัดจัดมนุกพอยังเตะเราตะเลือกกาชื่อเชี่ยจังปัญหาเดี๋ยวถ้ายังเฟื่องไม่ดำไม่บ่มไล่บ่มนอลมันละอ้อพอยังไอคลายติดเชี่ยบ่มนอลละอ้อยังเตะเมื่อไปคลาเอามาถ้าเมียนเนี่ยคลากอดใจปีไอกระชุนอัตราการปรับบอกก็พูดเหมือนเดิมจ้ะตัวเป็นจังก็จะประมโยปีปุบปุบเซยโยหมดดอกใต้คอนทากาใช้บอลจะตุ้งตัวยังเตรียมตรอบเป็นจำจ้ะบ่าใต้ยังเมียนไอโยเถิดดะเฮ้ยตาดำใบบ่มไล่อย่างละบอกได้ยังกันท่าจีบบ่มนอมันละอ้อใต้ยังเมียนสมาร์ทเพียบไอดำใบเนี่ยเป็ดยังใช้มาหายยังชื่อเจ้ามาโรยเพริโรยท่ายังไอเมียนสมาร์ทเพียบในโครงการประกาศประจำโน้ดำใบซองกีวิงจ้ะกาได้ออกมาท่าขยมขยมติงตรอบมวยหรือให้ขยมจะนายลุยดำมือหน่อยละดำไปติงตรอบนี่จ้ะขยมชายจะขยมบองเอาแต่เนี่ยเกี่ยวไว้ดีกว่าไมโครไฟนั้นไว้อยู่ท่อท่าปรามรอยลาจ่อหรือก็มาปอนลาจ่อขนมขายจ้ะบอสันจะขยมรอปีปุบปุบเส้นดำไปซองเอาแต่เนี่ยเกี่ยวหรือก็ไมโครไฟนั้นมันจะขยมมันแมนชิมันได้ดำเนินจำได้ดำพนักอะไรมาถกเถี่ยจ้ะให้บ่มนอนบอกยังคือจะบ่มนอนมันละอ๋อจังเอาไว้ได้สำคัญยังตระกิดมนมนหนึ่งสองมนหนึ่งใช่มนหนึ่งบอลแนวตียังตระดังทานเอาไปได้ยังใช่เก๋ตาเราบอกได้ยังติงเมาหนึ่งอ่ะเวียอา
សងអានគេវិញអត់ចា៎បើសិនយើងត្រូវរកប្រភពផ្សេងមកសងចុះចុះបាត់ករណីដែលប្រភពផ្សេងមានបញ្ហាឬក៏ការងារយើងត្រូវបាត់បង់អ្នកខ្លះគាត់ត្រូវការគាត់ពឹងផ្អែកទៅលើប្រាក់ខែដើម្បីសងគេចុះបើសិនជាការងាររបស់យើងមានបញ្ហាឬក៏យើងឈឺឬក៏មានបញ្ហាអីមួយប៉ះពាល់ដល់ប្រាក់ចំណូលរបស់យើងតើយើងប្រឈមមុខយ៉ាងម៉េចជាទូទៅជាអនុសាសន៍សម្រាប់ពួកខ្ញុំនៅពេលដែលយើងមកថាយើងខ្ចីមកកញ្ចប់ដើម្បីធ្វើវិនិយោគមកទិញផ្ទះដើម្បីដាក់ជួលអញ្ចឹងបើសិនជាក្នុងមួយខែយើងបង់ឲ្យធនាគារអស់$500អញ្ចឹងយ៉ាងហោចណាស់ក៏ពួកខ្ញុំត្រូវមាន12ខែលុយស្មើនឹង12ខែដើម្បីទប់ទល់ក្នុងករណីដែលអត់មានអ្នកជួលអញ្ចឹងយើងត្រូវនៅពេលដែលខែយើងអីចឹងទៅអត់ប្រាក់ខែទេអ្នកបងគឺយើងត្រៀមទុកមកកញ្ចប់ចា៎មកថាប្រខែ500មួយឆ្នាំ6000អញ្ចឹងយើងត្រៀមទុក6000ក្នុងករណីរបស់ដែលយើងជាម្ចាស់កម្មសិទ្ធិក៏អត់បានរកប្រាក់ចំណូលរបស់យើងដើម្បីសងទៅធនាគារយើងមានមកកញ្ចប់ដើម្បីសងទៅធនាគារអាប្រភពផ្សេងកំប៉ះពលបាទគឺជាវិធីសាស្ត្រឬក៏សិល្បៈនៅក្នុងការចាត់ចែងថវិកាកុំឲ្យលោកឡំគ្នាចា៎ហើយនេះហើយគឺជាបញ្ហាមួយរបស់សហគ្រិនឬក៏ម្ចាស់អាជីវកម្មខ្នាតតូចដែលនៅពេលដែលគាត់បើកអាជីវកម្មប្រាក់ចំណូលដែលចូលមកគាត់ចាយវាយក្នុងក្រុមគ្រួសារចាយវាយទៅលើការចូលរួមសម្បិញញ៉ាំការញ៉ាំអីចាយវាលើទិញសម្ភារៈប្រើប្រាស់ម៉ូតូឡានអីគ្រប់សពទាំងអស់គឺពឹងផ្អែកទៅលើតែប្រភពមួយចា៎ពោលគឺគាត់មិនមានចំណេះដឹងនៅក្នុងការគ្រប់គ្រងលំហូរសាច់ប្រាក់ឲ្យបានល្អដែលគ្រូធំរបស់ខ្ញុំគាត់តែងតែនិយាយថាមនុស្សគ្រប់រូបប្រកែករលុយចា៎តែមនុស្សខ្វះចំណេះដឹងចំណុចទី2និងទី3ទី1គឺអត់ចេះគ្រប់គ្រងលុយទី2អត់ចេះរលលុយអត់ចេះប្រើប្រាស់លុយដើម្បីរលលុយបន្ថែមបាទអញ្ចឹងវាមាន3ចំណេះដឹងផ្នែកអរញ្ញធម៌ដែលសំខាន់ដែលយើងត្រូវដឹងទី1គឺយើងរលលុយទី2យើងគ្រប់គ្រងលុយឲ្យបានល្អទី3គឺយើងធ្វើម៉េចឲ្យលុយរបស់យើងទៅរលលុយឲ្យយើងវិញចាចាអរគុណហើយនៅសំណួររបស់លោកលាក់ពីខាងភ្នំពេញយើងតកតងនឹងមានកូនបំណុលដែលខ្ចីមិនសងនេះចាខ្ញុំជឿថាអ្វីដែលលោកក៏បីធ្វើគឺតកតងជាមួយនឹងការស្វែងរកអ្នកជំនាញបាទឧទាហរណ៍ដូចជាពួកខ្ញុំនៅពេលដែលពួកខ្ញុំធ្វើគម្រោងវិនិយោគជាទូទៅយើងមានមេធាវីតាំងពីដើមទីទៅបាទយើងមានមេធាវីតាំងពីដើមទីទៅហើយសួរសំណួររបស់លោកពាក់ព័ន្ធជាមួយនឹងផ្នែកច្បាប់ផ្នែកអីខ្ញុំមិនមែនអ្នកជំនាញខាងហ្នឹងទេព្រោះអ្នកដែលរោស៊ីជាទូទៅអ្នកធ្វើអាជីវកម្មជាទូទៅយើងមិនអាចចេះគ្រប់រឿងបានទេអញ្ចឹងយើងដូចមកទៅដោយតកតងផ្នែកពន្ធផ្នែកច្បាប់ផ្នែកគ្រប់គ្រងប្រព័ន្ធ IT ទាំងអស់ខ្ញុំត្រូវការពឹងអ្នកដតីចាអញ្ចឹងអ្នកដែលធ្វើអាជីវកម្មភាគច្រើនខ្ញុំលើកទឹកចិត្តបងប្អូនយើងសូមមេត្តាកុំធ្វើជាអ្នកជំនាញគ្រប់រឿងបាទចាតែកាលណាយើងជំនាញគ្រប់រឿងយើងនឹងខ្លាចទៅជាមនុស្សល្វល់ដែលភាសាមួយទៀតដែលគេចាត់ទុកថាយើងគឺជាអ្នកតោសនៃក្រុមហ៊ុនអាជីវកម្មរបស់យើងតែយើងរត់ចុះរត់ឡើងនៅក្នុងរង្វង់នៃអាជីវកម្មរបស់យើងដែលយើងមិនអាចមើលឃើញវែងឆ្ងាយបានដោយសារតែយើងល្វល់ជាមួយនឹងកិច្ចការដែលយើងអត់ជឿជាក់អ្នកដទៃសម្រាប់ពួកខ្ញុំអ្វីដែលយើងកំពុងធ្វើបើសិនជាកិច្ចការណាមួយដែលយើងអត់ជំនាញគឺយើងត្រូវអញ្ជើញអ្នកជំនាញផ្សេងអ្នកជំនាញមកធ្វើឲ្យយើងសុខចិត្តចំណាយថវិកាចាចំណាយលុយឲ្យពួកគាត់បាទចាអរគុណអញ្ចឹងសំខាន់បំផុតគឺលោកលាក់ត្រូវធ្វើយ៉ាងម៉េចទៅចាបើអញ្ចឹងតាមដានធ្វើការជាមួយនឹងប្រព័ន្ធតឡាកាឬក៏ក្រៅតឡាកាតាពិតនៅស្រុកខ្មែររបស់យើងមាន2មុនពេលទៅដល់ប្រព័ន្ធតឡាកាគឺយើងដោះស្រាយក្រៅប្រព័ន្ធតឡាកាបាទមានអ្នកគេជំនាញខាងហ្នឹងចា៎បាទសូម្បីតែនៅក្រសួងពាណិជ្ជកម្មរបស់យើងក៏គាត់មានផ្នែកមួយដោះស្រាយវិវាទពាណិជ្ជកម្មក្រៅប្រព័ន្ធតឡាកាហើយក៏មានក្រុមហ៊ុនដែលគាត់មានជំនាញបាទមានជំនាញឬក៏អង្គការក៏មានដែរជំនាញរបស់គេគឺដោះស្រាយចំនួនក្រៅប្រព័ន្ធតឡាកាមុនពេលយើងឡើងដល់តឡាកាយើងឡើងដល់តឡាកាយើងប្រើប្រាស់ពេលវេលាច្រើនថវិកាយើងចាយវាយទៅលើការធ្វើដំណើរអីវែងឆ្ងាយយើងចាំទៅមុនពេលទៅដល់នោះយើងត្រូវនៅក្រៅប្រព័ន្ធតឡាកាហើយជាទូទៅសហគ្រិនឬក៏អ្នករោស៊ីអ្នកធ្វើវិនិយោគគេគ្រប់គ្រងបញ្ហាគេអត់ចង់ឲ្យមានបញ្ហាកើតឡើងទេតាមរយៈការមានអ្នកច្បាប់តាមរយៈការមានកិច្ចសន្យាច្បាស់លាស់ការតាមរយៈដែលមានផែនការត្រឹមត្រូវហើយនៅពេលដែលខ្ចីរបស់យើងត្រូវមានទ្រព្យបញ្ចាំចា៎បើសិនជាគេរត់បាត់យើងមានទ្រព្យបញ្ចាំយើងមានដីយើងមានរបស់នេះរបស់នោះបើមិនអញ្ចឹងគេរត់ទៅបាត់យើងជាអ្នកជន់រងគ្រោះបាទ
จ้าเอาคนจานจังลูกเละอาจจะรีบไว้ในจำลายระบอลูกปีศาจลายตอมนั่งสำนวนระบอลูกจะไปมัดยื่นไอ้บรรทออตุลสับโจรวมเจ็บบรรทออติดบ้านจะประปวนตุลสับยื่นคือโซนดับปีปรำบุรอยกายสับปมบุญโซนดับบุญโซนดับพรำปีรอยมาเพย์ปีมรอยปีให้หนึ่งโซนกายสับปรำปีแปดสับปรำแปดสับปรำมวยรอยปีมีเลยครบสำหรับเป็นมันโตทำไมเมนเต้ชุดควอลตี้เตอร์ไอ้เลยนี่ลูกแม่อายตะตัวบานกุมใจมวยร้อยพีร้อยปีเอ็มเคโดยมันจำบัดเมียนประกอบนองการเต้นมันโตทำไมโยมาปราปรานุลายมันตายปนอรอการสนับสมประกำใจเต้นมันโตหนึ่งตะตัวบานมุสวัตพิษอย่างสะอาดจิ๋วมวยในอัฐประยอยจีชราเตียดได้นึกสมานมันดอลดามใบตะตัวบานกุมใจนี่ลูกเนี่ยอายสนับสมตัวตะการบกตะลักการยาไลหนึ่งได้คู่เป็นกิจกรรมเอ็มเคได้ในจุดลูกเนี่ยบำพอดสำหรับปอร์เมียนมันไทม์โซนมาเพย์ใบมาเพย์ปีโซนปีโซนปีหรือมือปอนประใบร้อยปีร้อยปีร้อยเออมเคเสว่าให้รังบัตโถในจุดลูกเนบมพอดขย่มตรากักใช้ประมือเลียนเรียนกรรมวิธีในจุดบังกายตุลสับเจอรวมเล็กโซนดับปีประมุ่นร้อยกายสับประมุ่นโซนดับบุญโซนดับรำปีร้อยมาเพย์ปีมือร้อยปีนักโซนกายสับประปีแปดสับประแปดสับประมือร้อยปีAMK nơi chất bóng cáo chỉ mỗi bản đàn bác tế bát ca cực tí con lầy. Chà dương nơi sọt bê chiên đọc tí tiết đái chân bây mật ách bản to tù sạp cho rùm xạ xua mọc căn cảm bởi thi rồi bỏ dương bán. Chà đào ý thằng anh đi, dương miền việc khẩn cất dụ kỳ lục khám bí sát đài chế sát thạp bản nếp PM Leadership. Chà cho rùm chì việc khẩn chà chà lại tọp nơi rùa xâm nua tiền lại rồi bỏ. Nên khi chông có đôi chế xâm nua rồi bỏ bây mật dương. Chà dương khơi miền bây mật ยังจะร้านในบ้านโจรวมตาม Facebook ระบบวิชูสตรี FM ร้อยปีจะให้ความดัสูสดายมาสเตอร์สูสดายทิชเชอร์จะสูสดายลูกครูไอจังเตอร์จะปัตย์มีนเปรย์มดมันเนี้ยชั่วโมงกระมมตะกายจะกระมมตะกายยังนั้นสู้ท่าบัสันจะจังใจลอยปีเอ็มเคทัตตาเถกาไอคละจะสำนวนนี้ประจักษ์ปีกาตุเจในลุงอิดนี่จะปัตย์นิคชมสมจุนิบจุนเตอร์ปอนสไรคังกระมมตะกายยังนั้นท่าบัสจะจองใช้ลอยปีเอ็มเคอายตุ่มเนตตุ่มนองสะสัวจะตามเลขตัวโทรศัพท์จะประโอนอายกอดบ้านโซนมาเผยใบปีรอยมาเผยปีรอยปีจะรือกอมวยป้อนปรับใบร้อยปีร้อยปีร้อยจะสะสัวป้อนเบียนนั้นคางเอ็มเคนั้นปอดจุนเนื้อจำลายหมอกคางประโอนสไลวิ่งจะอันนี้ยังส่งจูบไปเหมือนคางประป้อนโซนกายสับปรำปีเจียมันต่อตีนอโลจะมีบัวอโลจ้าอโลอ๋อไปเหมือนคางปปอนโซนการสับปรำปีบ้าโลโลโลจ้าจะมีบส่วนเจนไปคางหนาได้โลนำมาไปคางสกบัตเทียสกบัตเทียจ้าแขกกับปงจามเนาะปงจามจ้าชมวยได้โลจ้าชมวยตาเอ็นตาเอ็มไหมตาเอ็นเอ็นตาเอ็นจ้าตาเอ็นจ้าเอาก้นลูกปูมีนสมนุ่ยได้จ้าชมมาจีบอกลุยองกาจังแต่องกาทางเอทีโอคือนั่งอ่ะจ้าลุยจังออกเฮได้จำนวนใดใส่สับใส่สับเมินนุลาใส่สับเมินนุลาองกานั่งบอกแต่ดองลูกปูเนาะบ่าบอกโดยลุยบ้านนั่งบอกปันนับจ้าแนวนั่งไอ้แนวนั่งตอบได้ละคนตอบจ้าไอ้เจ้าคังไปเชื่อปรวดได้เอาใจองการนั่งใจนั่งใจอยู่เธอไอ้ได้หรือปู่ที่ทักใจเจอรอเธอท่าเธอที่องการยังทางอะไรไอ้ตาจังจ้าไอ้ระยะเป๊ะประมาณเต้ให้ไปเชียร์ปอลรอดประมาณครัวซาเต้หรือปู่เชียงมาปอนเชียงมาปอนครัวซาไอ้เจ้าหรือปู่บังโอเคอย่างไม่ได้ให้ตัวบานพอลไปยาวอย่างไม่เจ้าบานเจียนอมคณียนลุยแต่เอาคังองการนั่งจามเลยบางทีมองทาที่มันรถมันเจ้านามอนาที่กี่คือรอมรับรุ่นนั่งจ้าไอ้ตาแต่ตาลืมตาดอกดอกดอกแล้วเนื้อบาดตัวต่างๆนั่งไปทำอะไรจ้าจังมีองการนั่งปอดซองมาไปเจี๊ยบปวดบานคลาเต้ละปูจ้าอัดตึงอ่ออัดตึงอ่อจ้าคลาคลาหมาเมินคลาใบเมินคลาบุญเมินคลาตรามก้อนรำเปิลป้อนรำใบปอนจ้าให้เจ้าลูกปูออกมาได้จำออใบปอนเชียงไหนออเชียงใบปอนจ้าเกมีแหละขั้นไอ้บ้านเจี๊ยบเจี๊ยบปวดยืนนอนคนเดียวปกติเลยแต่เอาเกจรานมาแล้วลูกปู
បាទមានតបុតដាក់ខណ្ឌដែរអត់បានបានដល់តុលាការទេអត់បានប្តឹងទេអត់ទាន់បានប្តឹងទេបាទចុះឥឡូវហ្នឹងប្រជាពលរដ្ឋ1000គ្រួសារហ្នឹងគាត់គិតដោះស្រាយយ៉ាងម៉េចចាថ្ងៃគាត់ធ្វើពាក្យបដាបដាថាគាត់ធ្វើពាក្យគេថាចាំខែមួយវាតងបាទចាអញ្ចឹងណោះចាឥឡូវនេះលោកពូមានសំណួរអីសាកសួរមកវាក្មិនយើងចាគាត់ថាបើសិនយើងអញ្ចឹងថាធ្វើយ៉ាងម៉េចលោកពូនឹងនឹងនេះបើធ្វើអញ្ចឹងចាហើយជួយដោះស្រាយចាចាំមើលលោកពិសិដ្ឋព្យាយាមឆ្លើយតបមិញបានបដិសេធមួយលោកលាក់ចាចាអរគុណលោកពូអែនចាជំរាបលាចាសូមចេញលោកពិសិដ្ឋឆ្លើយតបបើសិនជាអាចឆ្លើយតបបានចាបាទតាពិតខ្ញុំត្រូវសួរសំណួរគាត់ច្រើនចាជាទូទៅបញ្ហាដែលកើតមាននៅក្នុងប្រទេសកម្ពុជារបស់យើងឬក៏ប្រទេសផ្សេងផ្សេងដែលប្រជាពលរដ្ឋគាត់នៅមានកម្រិតចំណេះដឹងនៅមិនទាន់បានគ្រប់ជ្រុងជ្រោយតាក់ទងជាមួយនឹងចំណេះដឹងផ្នែករដ្ឋវិធចាតែងតែខ្លាចជាជនរងគ្រោះនៃជនឱកាសនិយមដែលនៅក្នុងភាសាបច្ចេកទេសគេចាត់ទុកថាជា social predator ចា៎បាទ social predator មានន័យថាដូចពពួកមនុស្សមកក្រុមដែលបង្កឲ្យមានវិនាសកម្មក្នុងសង្គមផ្នែកហិរញ្ញវត្ថុចា៎ឧទាហរណ៍ដូចជាអ្នកខ្លះគាត់សន្យាថាដាក់លុយជាមួយខ្ញុំមកក្នុងមួយខែខ្ញុំឲ្យវិញ 10% ឬក៏ 5% អញ្ចឹងបងប្អូនយើងបាទខ្ញុំគិតថាខ្ញុំផ្ដល់ជាចំណេះដឹងផ្នែកអប់រំវិញល្អជាងនៅពេលនេះបន្តមកឆ្លើយបងប្អូនត្រូវដឹងថាតើគេយកលុយហ្នឹងទៅយកទៅធ្វើអីគេដើម្បីបានចំណូលមកវិញបាទយកទៅធ្វើអីបើសិនជាយើងឲ្យគេទៅរួចហើយអត់ដឹងថាតើគេយកធ្វើអីដើម្បីបានលុយមានន័យថាយើងកំពុងតែលេងល្បែងហើយចាពាក្យថាល្បែងនៅពេលហ្នឹងគឺយើងដាក់លុយទៅធ្វើវិនិយោគដោយមិនដឹងថាតើគេយកទៅធ្វើអីឬក៏អត់ដឹងថាតើយើងបានការតបស្នងមកដោយវិធីសាស្ត្រណានៅពេលណាក្នុងថេរវេលាមួយច្បាស់លាស់ថេរវេលាមួយច្បាស់លាស់បាទអញ្ចឹងយើងកំពុងតែលេងល្បែងហើយករណីហ្នឹងវានឹងកើតមានបន្តទៀតហើយកំពុងតែកើតមាននៅក្នុងទម្រង់បែបផ្សេងផ្សេងព្រោះមានមនុស្សមកក្រុមដែលអ្វីខ្ញុំរៀនបានពីខាងក្រៅស្រុកក្រៅក៏ដូចគ្នាដែរគឺពួកគាត់គិតរកវិធីសាស្ត្រដើម្បីចាប់យកឱកាសដើម្បីរកលុយពីអ្នកដែលមានចំណេះដឹងទាបជាងគាត់បាទខ្ញុំនិយាយដោយត្រង់ត្រង់ចា៎អញ្ចឹងនៅពេលដែលគាត់មានឱកាសអញ្ចឹងគាត់ចាប់ផ្ដើមរកឯងចឹងករណីលោកពូតាអែនលោកពូអាចសិក្សាពីពួកគាត់ថាតើពួកគាត់យកលុយនឹងទៅធ្វើអីចាបើសិនជាអត់ដឹងទេខ្ញុំជឿថាប្រហែលជាគាត់មិនអាចតបស្នងមិនអាចសងវិញបានសងត្រឡប់មកវិញទេចាអត់អាចបានទេចឹងប្រហែលជាលោកពូរិះរកមធ្យោបាយដើម្បីសិក្សាជាមួយនឹងក្រុមរបស់លោកពូដើម្បីចាត់វិធានការបន្តទៀតខ្ញុំអត់ហ៊ាននិយាយថាគួរធ្វើយ៉ាងម៉េចទេធ្វើយ៉ាងម៉េចគឺអាស្រ័យទៅលើក្រុមលោកពូបាទមានអ្នកដឹកនាំមានការពិភាក្សាឬក៏មានការចាត់ធានការពីអាជ្ញាធរដើម្បីឲ្យគាត់ដឹងឮដើម្បីគាត់ជួយអន្តរាគមបាទព្រោះឲ្យចំនួនលុយនឹងច្រើនច្រើនចា៎អរគុណយើងនៅសល់ពេលប្រហែលជា5នាទីទៀតប៉ុណ្ណោះហើយសូមជំរាបសួរទៅលោកពិសិដ្ឋសំណួរពីកម្មវិធីវិញម្ដងដើម្បីឲ្យបំណុលរបស់យើងខ្លាយទៅជាបំណុលល្អថាតើអ្នកខ្ចីបុលនឹងធ្វើយ៉ាងម៉េចខ្លះទៅមិញនេះលោកបានជម្រាបជូនខ្លះខ្លះហើយចាសូមបន្ថែមខ្លះទៀតមកចាជាទូទៅនៅពេលដែលយើងខ្ចីគេហើយឲ្យបកកើតឲ្យមានភាពជឿជាក់ថារបស់ដែលយើងខ្ចីមកគឺជាបំណុលល្អគឺយើងទិញទ្រព្យដែលទ្រព្យហ្នឹងបង្កើតឲ្យខ្លះទៅជាលំហសាច់ប្រាក់បាទដើម្បីយើងប្រកាសថាវាជាទ្រព្យហើយបង្កើតនៅលំហសាច់ប្រាក់យើងត្រូវខ្ចីសម្រាប់ធ្វើវិនិយោគឧទាហរណ៍ដូចជាផ្ទះដែលមានអ្នកជួលចា៎ហើយតម្លៃថ្លៃឈ្នួលនឹងអាចបង់គ្រប់ហើយសល់ទៀតនៅពេលដែលយើងបង់ឲ្យធនាគារឬក៏ Micro Finance ហើយសល់ទៀតបាទបន្តមកទៀតការពង្រីកអាជីវកម្មដែលយើងកំពុងតែធ្វើហើយយើងប្រកាសបញ្ជាថាយើងពង្រីកទៅយើងបានលុយត្រឡប់មកវិញចា៎ហើយច្រើនជាងថវិកាដែលយើងបង់ទៅឲ្យធនាគារឬក៏ Micro Finance គ្រឹះស្ថាន Micro Finance បាទហើយមួយទៀតអ្វីដែលខ្ញុំសង្កេតឃើញនៅពេលដែលយើងខ្ចីជាទូទៅយើងត្រូវមានឯកសារច្បាស់លាស់យើងពីឥឡូវទៅសម្រាប់បងប្អូនយើងទោះបីយើងមិនទាន់ជាពាក់បំណុលឬក៏ជាពាក់ហើយក្តីគឺយើងត្រូវដឹងអំពីការគ្រប់គ្រងលំហសាច់ប្រាក់តើលុយរបស់យើងក្នុងមួយថ្ងៃយើងចាយប្រមាណចា៎យើងចូលប្រមាណហើយការចាយរបស់យើងយើងត្រូវដឹងចំណាយមាន2ប្រភេទចំណាយតាមតម្រូវការសេចក្តីត្រូវការពិតប្រាកដ
นึ่งจำนายตามจำนองโดยเนี่ยบองใส่น้ากอดบานเลือกลางจำนายตามจำนองเราบอกคลายยึงจังปนท้ายเวียนแบนเจตบริการบอกยึงจึงยึงเตยจำนายแต่เลือกเราบอกน่าได้ได้ยึงเตยกาปิดประกอบแบบเตยกาปิดประกอบจึงประตอมาเตี้ยยึงเตยเมียนตำรอบในครองกากอดตราไปเดี๋ยวไปได้ยึงใช้ปีตันเกียริกอบใช้ปีไมโครไฟแนนซ์เกมเมียนดำเนินการดำใบเมื่อนังตาโดยไล่บาสันจีเนตได้กอดเนตได้กอดจังบานเอาเกย์ใจฉันกอดใส่บานมือไอ้ตรมเตยจุงกาลกอดเพื่อไม่เอาเกย์ใจบานกรุบกอดได้บอกกอดออกมาทักเกดักกอดได้ท่าอ้ออันไหนขนมาใครนี่เธอไม่เอาเกย์ใจบานดับมือมาเพย์มือจังกอดบานมือไอ้กระซาฉบับรออดบานวิพีอัมพีใส่สังวะพฤติกรรมบอกอาชีพกรรมบอกเนตใจหรือก็มันบานมือตะเลืออาเจ้าหน้าตรอบได้เกย์ใจตาเกิดเกย์ใจตาต้องติงได้หรือก็ติงแต่ให้ตาแต่นั้นเมียนได้ชัวร์ละอ่อนมาจะตู้เต้ก็ใจแต่เอาใจโอ้ยสำหรับก็อัดปัญหาได้ออกมาท่าโอเคยมติงยมใจลุยติงแต่ยมดักแต่เชียร์ตรอบเป็นจ้ำร้อยยมซองก่อนเดี๋ยวไปเด็กยมซองดาวดำหน้ากาบุยยมซองเลยรู้แต่บอกยังในจมูกหนึ่งตัวเนี้ยเกี่ยวกับไมโครไฟแนนซ์จังเกี่ยมเรื่องไอ้คาดเกี่ยวกับระบบออฟฟิศระบบยังจังสามยังยังคือเชี่ยแน่จานยังคือเชี่ยแน่รองครัวจังระบบยังเชี่ยวเวียงยังตระดังถ้าระบบได้ยังเฟื่องนึกตาเวียเชี่ยตรอบอ่อนตรอบในถ้าระบบนั้นเราไปได้ยังคลายเชี่ยเหมือนจ้ายังตัวบานในประจมโนการลางยังบานจมโนเชี่ยประจำจ้าอ๋อคนยังเคยมีนไปหมดยังตามเฟซบุ๊กกวาดเซจิพิซาอังเลดทาชูมูทาโรเบิร์ตโจมีจากกฎสูตรทา how to help client understand bedDeb and good deb จ้าวิศรอบตั้งสมนุปีกรรมวิธีได้ท่าคริสตานไมโครรังโทหรือกอทนีกีนั้นเธอดาวตัวในตีสำคัญไมคลาเตอร์ขนมกาตุบสกัดบมนลอักระจ้าบ่าจ้าเอาคนจ้าตามปัดสมนุนั้นสำคัญเหมือนเต้นจ้ามาระยะเปย์นี่เคยทานในขนมกรรมที่บอกยมุ้ยเมียนชูทักแคสโฟลคลับแคมโบเดียจ้าได้ยังบังหัดมันนึกเอาโยลอมปีบมนลอ้อบมนลมันลอ้อไอ้กอดโยลอมปีตรอบให้หนึ่งบมนลกอดโยลงปีกาเทอร์วินโยตะเลออาจอนะตรอบตะเลอกาปราลุยหรือก็เปคละปราลุยเนี่ยตะเต้ดำใบเราลุยปราบอดบิซาวหรือก็จำเนียงเนี่ยตะเต้ดำใบเราลุยจังเอาไว้ได้ขยมปราจีอันอุตสาคือยังเตอร์อบรมตะตัวบานกาอบรมพระชายมัทโธตามเยกาโจปดอปดาตามเยกาอันสเพอร์ตามเยกาศักษาปีเนี่ยได้กอดเมียนจำเนียงให้พิเศษเตอร์สไฟยุลเอาดัดในยุคมันในขนมตะเนกีหรือก็ในขนมวิไซพระชายมัทโธยตูเตอร์เปียธาบ่มน้องระบอนะระบอแต่งลายนะได้ยืงอุตหดูจีบเตะคือจัดตบธาจีตรอบบ่อยืงลานจีตรอบบ่อยืงระบอไอ้ได้ยืงจีมาจากกรรมสัจจีตรอบตามปิดกาเอาในยมมันเลยนี่สำหรับขยมอัตรำเตอร์มาลอยเพียรอยตีตรอบในธาระบอแต่งลายนะได้ยืงคลายจีมาจากกรรมสัจวีบังการจีลำโฮสัจปราเอายืงจึงนับไปได้ยืงเอาเกย์ใช้ทะเนธาเกย์โยตติงตรอบได้บังการจีลำโฮสัจปราบ่าประต่อมาทิศเนี่ยได้พอดอของใจมันแมนเฟอร์เจเนลุตีเยอะคือเจเนพอดอตีปรักษายังพอดอการปรักษาวิพีเอากอดมืออ้อเนี่ยบองเยาเตอร์พาเจเตอร์รูเตบัสเนยโยปนัยอาจรูโดยสายตลาดเพียบในโครงการเราประจุโนบบองบานปนัยปนัยบักยมเลือกตัดจัดเอาบองโอนเยอะพอตอในโครงการศึกษาเรียนสูตรเอาสวายโยเลยจุ๊บมาว่าเยอะเหมือนแมนจีเนลุเตยเยอะคือเจเนพอดอในการปรักษาโยบอลบ่าให้มวยเทียดมันตรมแต่เนี่ยปรักษาอยู่บอลแต่ยังคือจิครูไอ้เนเปิดเกย์หาถ้าหลบครูตายยังจิครูคลายคล้ายหรือก็ครูพัดประกอบครูคลายคล้ายบอสันเจนในขนมวิไซอาจอนาทรอปยังตื่นลุกดำไปตัวบ้านนึกคอมมิชชั่นตัวบ้านนึกกำไรเชิงสาบอสันเจยังในขนมวิไซไมโครไฟแนนซ์หรือก็ธนีกี้ยังทำไมกรุ๊ปทาร์เก็ตบอกยังตัวใบเกย์เยอเตอร์ปรากาเต็งบ่มนอลเต็งทรอปยังอัดฟอลเนเปิดนั่นคือยังคือจีfake teacher ยังคือครูคลายคลายครูปิดประกอบยังประดานกาอารมณ์ฉบับล้อเกย์โยเตอร์เกย์บานพาวิยาวรู้ให้เกย์ไอซองยังชนะกอดชนะอาเตจุนได้กอดกับปงแต่ประกาศกรมพลังจิตกรรมประดานเซวกรรมมวยละอ้อยปุกกอด
ចាអរគុណចាយើងអស់ពេលហើយយើងលើសពេលពីនាទីទៀតហើយសូមថ្លែងអំណរគុណលោកខំពិសិដ្ឋដែលជាស្ថាបនិកភីអឹមលីដឺស៊ីបហើយចូលរួមជាវាគ្មិននៅក្នុងកម្មវិធីរបស់យើងចាហើយអរគុណប្រិយមិត្តយើងដែលបានទូរស័ព្ទចូលរួមចាមកកាន់កម្មវិធីយើងក៏ដូចជាប្រិយមិត្តយើងមានសំណួរចាចូលរួមតាម Facebook របស់វិទ្យុស្ត្រី FM 100 ពីរចាត់ដោយសារតែពេលវេលាបានឈានមកដល់ទីបញ្ចប់នាងខ្ញុំសុគន្ធីលោកខំពិសិដ្ឋនិងក្រុមការងារសូមអរគុណសូមជម្រាបលា